អូននោះប្រហែលដាក់ជ្រុលពីយប់ show Hanabi ក៏ប៉ុន្តែគេ ban Hanabi អានទឹកលើនោះគាត់ថា ban Jin វិញបានល្អព្រោះវាខំម្ដងម្ដងហ្នឹងខ្ជិលនឹងមើលពងវាត្មងបើសម្រាប់ខ្ញុំគិតមិនបាច់ខ្វល់អីច្រើនទេ ban Hanabi ចោលបណ្ដោយទៅ ban ណាក៏ចាញ់ដែរហើយមកស្ទូក្រោយមកស្រាប់ enemy ហ្នឹងគឺ show ណាណាហើយនិយាយពី hero តែកទឿអញ្ចឹងឯងគឺនៅពីក្រោយគេឈរគេមើលមិនឃើញផងនោះឃើញក្បាលបន្តិចនឹងលើមលើមពីដំបូងស្មន់តែគាត់ pick យកមកទេស្រាប់មកស្ទុះនៅតែ pick ណាណាដែរអញ្ចឹងបាយសិតចលយក Vision High ណាហើយគាត់ធ្វើសើអញ្ចឹងណាឃើញអញ្ចឹងហើយចាំកាលទៀតបាទ pick Idra មកបដ ாய் នឹងឆក់ខ្មៅលៀនស៊ូតត្មងខាង enemy នោះគេមានតួចង្រៃពីរទី1នោះអានទឹកសុន Dark System ហើយទី2នោះខ្មៅ Bot System ចូលលេងបានមួយសន្ទុះស្រាប់តែ Dark System វាយជន់កគ្នាខ្ញុំលន់លឺសូត្រផ្លាពេលហ្នឹងខ្ញុំចាប់ផ្ដើមបដូរគំនិតគិតវិញណាថាចំសុនខាង enemy លើកនេះខ្លាំងម៉េះវ៉ៃទាំងដែលយប់មិញហ្នឹងលេងប៉ះសុនគ្នាខ្ញុំហ្នឹងឲ្យដូចអាចនិយាយពីខាង enemy ប្រហែលអ្នកនេះក្លុកគ្នាខ្ញុំក្លុកក្លុកដល់កហើយកក្លុកជាងក្លុកទីក្រុងទៀតព្រោះខ្មៅនោះគេបានដៃវាយងប់ទៅហ្មងវាយគ្មានដកដៃហើយដោយសារតែខ្ញុំនេះគឺភ្លេចមើល mana ខ្លួនឯងដល់អញ្ចឹងទៅ ulti មានបានដាក់កើតណាគ្រាន់ឆក់គេតែមួយ skill គឺអស់ mana លេងអញ្ចឹងហើយបានជាណាណានោះគេបានដៃ plan shot ស៊ីកាប៉េះគូតគ្នាខ្ញុំនេះលន់លឺទៅអឿពេលហ្នឹងខ្ញុំឆ្ងល់ដែរចំស្មន់តាណាណាគេយក flicker យកមកលេងតាមពិត plan shot អត់ចោលចរិតសោះក្បួនហ្នឹងតាមមើលវាដែរនៅពេលណាដែលគាត់អស់អា passive កូនឆ្មារបស់គាត់ហ្នឹងគឺលុយសុតរបស់យើងណឃើញទេអស់បាត់មានអីទៀតនេះចាំមើលដល់ពេលដែលយើងយក mana បានពេញវិញគឺខ្មៅគឺជាគោលដៅរបស់យើងហើយបន្ទាប់ពីហ្នឹងមកខ្ញុំក៏បានទៅចាំតាក់ម៉ួយមួយដែរព្រោះម៉ួយរបស់យើងហ្នឹងគឺម៉ួយដុំលុយសុតអត់មាន passive ទេខ្មៅចង់ទៅណាឆក់ញាច់បឺតជក់ឈាមជាប៉ែអីតតអស់ត្មងសល់តែបន្តិចចង់រត់រត់មានរួចណានៅតែស្លាប់អដែលលើកទី1 player ខ្មៅប្រហែលជាគាត់គិតថានេះវាគ្រាន់តែជារឿងចែកដនប៉ុន្តែចូលមកដល់លើកទី2គាត់ចាប់ផ្ដើមសង្ស័យអីយ៉ាម្ចាស់អ៊ីដរ៉ាមានតែមិនគឺតាមលុកនឹងឯងខ្ញុំចាំតែមើលទេឲ្យតែខ្មៅនៅតាណាក៏ខ្ញុំទៅតានឹងហើយត្រង់នេះអញ្ចឹងខ្មៅវាអស់ passive ហើយនោះរត់ប្រុចណាតិចទៀតហ្នឹងលុយសុតរបស់យើងឲ្យតែអស់ passive គឺ ulti របស់យើងដាក់តែមួយផ្លាប់គឺងាប់បាត់ហើយខ្ញុំនេះខំពួនចាំយូរយូរប៉ុន្តែខ្មៅអត់មកទេមកតែអន្តិតតែងគេនេះអាកូននោះលេងតាំងដូចអត់ព្រលឹងប្រលះក្នុងខ្លួនអញ្ចឹងខ្ញុំនេះក៏សូត្របដូរ map ភ្លិចក៏ចូលផ្លាប់ញាច់អត់មាន passive ផងទៅស្រុកអន្តិត Instant kill. ចង់ដឹងថាមីអូនម៉ែវហ្នឹងងាប់ប្រហែលដងហើយអូងាប់4ដងហើយចិត្តបានត្រាស់ដឹងហើយបន្តិចខ្ញុំនេះចាំពួនចាំតែមើលទេឲ្យតែខ្មៅចេញ map ដឹងតែខ្ញុំចេញទៅវាយហើយប៉ុន្តែពួនសុកសុកភ្លេចគិតតែខ្លួនឯងហ្នឹងពួនចូលស្មើអត់ទាន់ស៊ុបលុបវាលបល់យកអាហ្នឹងគេហៅពួនដែរលេងពួនឲ្យបង្ហាញខ្លួនឲ្យគេមើលឃើញហ្នឹងមានអីទៀតខ្ញុំទីដឹងទុកមុនហ្នឹងថាខាង enemy ហ្នឹងគេមាន hero ចង្រៃ2ទី1ហ្នឹងសុន Dark System ហើយទី2ហ្នឹងខ្មៅ Bot System ចង់ game នេះខំប្រឹងកែខៃខំប្រឹងលេងប៉ុណ្ណាក៏មិនឈ្នះខាងខ្ញុំដែរមិនអញ្ចឹងហ៎រឿងមួយទៀតចង់ប្រាប់គ្នាយើងនៅថ្ងៃ10ហ្នឹងនៅម៉ោង3រសៀលនឹងមានការ pre ticket លើកទី2នៅក្នុង event Naruto សម្រាប់អ្នកចង់ដាក់ Diamond top up យក ticket គ្នាយើងអាចដាក់បាននៅក្នុង Facebook page Lisa Top Up ដោយកន្លែងរបស់គាត់មានទទួល top up Diamond គឺតម្លៃធូរថ្លៃសមរម្យទេហើយមួយវិញទៀតបើគ្នាយើងចង់ដាក់ Diamond នៅខ្លួនឯងអាចដាក់បាននៅក្នុង website របស់គាត់ដែលមានឈ្មោះថា lisatopup.com ដោយ link website របស់គាត់ហ្នឹងគឺខ្ញុំបានដាក់នៅខាងក្រោម comment ហ្នឹងបកមកនិយាយរឿងខ្មៅវិញមិនដឹងជាងាប់ប្រហែលដងហើយទេនឹងថ្ងៃថ្ងៃក្រោយក៏មក pick ណាណាយកមកលេងឲ្យរៀងព្រោះអានទឹកគ្នាខ្ញុំមិនណានោះអាងតែខ្លួនឯងហ្នឹងរៀងតាន់ជាងគេជាងឯងនោះចូលវាយគេដល់ក្នុង trade អានទឹកតែងនោះមិនដឹងជាអាម៉េចវាយអានទឹកនោះអត់កើតទៀតអានទឹកនោះឌឺឡើងមកស្រឡាញ់មើលទៅប្រហែលជាគាត់ចេញអត់រួចទេមើលទៅនោះខ្មៅមកតាន់បណ្ដោយផ្លាប់ជាប់ឆ្មាប៊ីស្មានតែគាត់ចេញអត់រួចមិនតាន់បានវាយជាមួយខ្មៅមកទឹកផងខ្មៅដួលបាត់ហើយណាចាំការទៀត recall លើសាក់សពខ្មៅមួយបង្ហាញពីក្តីស្រឡាញ់ដាក់កមួយសិនឌឺគេឌឺមកឆ្ងាញ់ទៅមក